យើងនឹងមើលរូបភាពការប្រកួតនៅលើទីលានបាល់ចាប់ផ្ដើមការជាដំបូងពីខាងក្រុមបាល់ទាត់ NSM ISP LT ដែលមានឯកសណ្ឋានគឺអាវពណ៌ទឹកក្រូចខោពណ៌ខ្មៅនិងស្រោមជើងពណ៌ទឹកក្រូចការទង្គិចដំបូងប៉ះជាមួយនឹងកីឡាករលេខ86មានឈ្មោះថា Faisal បញ្ជូនចាក់បកយកមកវិញពីអាណាចក្របៃតងទះចូលរបស់កតាទម្លាក់លឿនមកប៉ាបាក់ឡើងនេះស្រួលហើយចោលស្អាតទាត់អត់ផុតឱកាសទៅពីខាងក្រុមបាល់ទាត់អាណាចក្របៃតងពី16ចាប់បាល់បានពីអ្នកចាំទី1-1ចោះតាមដេញពីវុតបណ្រងមិនបង្ខំទាញពីចម្ងាយសម្លឹងទីទាត់ស្ដាំកន្លែងនេះគឺអត់ចំទីទេតាមនាទីដែលបានរៀបចំក៏សន្សំកម្លាំងតាមតែធ្វើទៅបានឥឡូវបំផ្លាវឱកាសសម្រុកទៅពីខាងក្រុមបាល់ទាត់អាណាចក្របៃតងកន្លែងនេះគឺអត់ចូលទេបញ្ជូនឲ្យសុផានិតបន្តទៅឲ្យណាខឹមទូបាល់ផ្លាត់បែរមកវិញពី11របស់ក្រុមបាល់ទាត់អាណាចក្របៃតងប៉ុន្តែឆក់បាល់បានមួយពីណាខឹមយកឆ្វេងណាខឹមទាញណាខឹមចុចបតក់ផ្លោងអត់ផុតសល់ទះស្ដាំអូយ Faisal កន្លែងនេះឱកាសដំបូងសុទ្ធសម្ដៅទីប៉ុន្តែទះអត់ចំទីទៅវិញបោះបាល់ឆ្ងាយទាត់ឃ្លៀចេញពីបូរ៉ា Faisal តាមប្រេះតែក៏ទាត់ទៅកន្លែងនេះអត់ផុតវិញណាខឹមស្លឹងទីណាខឹមទីស្រាប់ណាខឹមបញ្ជូនចាយដល់សុគីរ៉ាទាត់ស្ដាំហើយកថាជួយអូយពីរបាល់ពីខាងក្រុមបាល់ទាត់ NSM ISV LT អត់សម្រេចទីទេចឹងគឺបណ្ដោយទៅមកខ្យល់អ្នកចាំទីគាត់មានជំនាញការធ្លាក់ហ្នឹងហើយឡើងបញ្ជូនមកប៉ះបំផ្លោងទៅឆ្ងាយពីខាងក្រុមបាល់ទាត់អាណាចក្របៃតងទៅសក់អ្នកចាំទីចាប់បាល់ជាលើកទី2ពីប៊ុនធឿវិចិត្រារងចាំគ្នាសផលកន្លែងចាយឱកាសចាយដាច់ស្អាតពីអាណាចក្របៃតងដឹកបាល់ចូលប្រអប់កាត់មកជួយបាល់ម្នាក់ចាំទីជាថ្មីប៊ុនរងមួយស្មើប៊ុនរងជន់បាល់បន្ថយល្បឿនចាយមកខាងក្រោយឲ្យសុផានិតដឹកបាល់ហើយក៏បន្តរុញមកដល់ដូចសុភាចុចបំផ្លោងទៅបាល់ស្អាតពីទុយណាខឹមសម្រាប់ក្រុមបាល់ទី1ជូនក្រុមបាល់ទាត់ NSM ISV LT ការចុចបតក់យ៉ាងល្អហើយក៏ទះបំផ្លោងបំផុតដៃអ្នកចាំទីផងដែរចុចស្រាលទះស្រួលអ្នកចាំទីចូលមុខជ្រុលបាល់នេះក៏បង្កើតក្របបាល់ដំបូងក្នុងថេរវេលា24នាទីយើងទៅមើលរូបភាពម្ដងទៀតអ្នកណាជាអ្នកបង្កើតឱកាសមុននេះហើយគឺជាអ្នកបង្កើតឱកាសគឺដូចសុភាបតក់មកល្អខ្លាំងមែនទែនអ្នករត់យកបាល់ក៏ល្អអ្នកសុតនេះក៏ច្បាស់ទូចណាខឹមកាពីតិនក្រុមគឺជា key player គេថាអ្នកផ្លាស់ប្ដូរការលេងយើងមើលរូបភាពមកប្លង់ទីកន្លែងនេះណាខឹមក៏ទះបន្តខ្យល់បាល់ល្អខ្លាំងមែនទែនពងមាន់ត្រូវបានបំបែកភាពជាប់គាំងត្រូវបានដោះស្រាយឥឡូវឱកាសស្រុកទៅវិញពីអាណាចក្របៃតងទះជួយបានប៊ុនធឿនវិចិត្រាសម្លឹងឆ្ងាយហើយក៏ចុចបដូរទិសតំបន់លេងមកស្លាស្រាប់ឱកាសទៅពីអាណាចក្របៃតង11ទះជួយបាល់ពីអ្នកចាំទីជាថ្មីម្ដងទៀតប៊ុនធឿនវិចិត្រាណាខឹមបង្ការលបឿនទៅទៀតណាខឹមចែកពីរបស់កតាមកស្លាជួយឲ្យ Faisal មួយស្មើ Faisal ដឹក Faisal ទះចូលឲ្យអ្នកចាំទីបាល់ចាប់ផ្ដើមកែចេញជាដំបូងហើយក៏ទម្លាក់ទៅខាងក្រោយចាំមើលតើតង់ទី2នេះនឹងមានយុទ្ធសាស្ត្រអ្វីប្រែប្រួលបែបណានោះយើងនឹងចាំអត់មើលទាំងអស់គ្នាណារ៉ូស៊ីរៀងរអល់បន្តិចណារ៉ូស៊ីបញ្ជូនលឿនឲ្យទូចណាខឹមប្រធានក្រុមយកមកវិញលឿនណារ៉ូស៊ីជាថ្មីណារ៉ូស៊ីទាត់ស្ដាំទៅពី16ឱកាសពីអាណាចក្របៃតងទាត់ស្ដាំឃ្លៀបបកចាប់ជាប់ពីអ្នកចាំទីអូយណែផ្លុងចាប់យ៉ាងល្អពីអ្នកចាំទីប៊ុនធឿនវិចិត្រាសូផានិតកន្លះគាត់ឲ្យមកងាយសតជាមួយគាត់សុតទេសូផានិតទះលឿនជាមួយណាខឹមបែកណាខឹមទះឆ្វេងអ្នកដែលសុតនេះគឺទូចណាខឹមមិនទេរនាងការពី4រូបទៅពីអាណាចក្របៃតងឱកាសពីលេខ11ទះចេញពីអ្នកចាំទីទះឆ្ងាយហើយក៏រុញចាយមកដល់សុផានិតរុញចាយទៅស្លាជួយឱកាសដាច់ស្អាតទូចណាខឹមទូចណាខឹមការបញ្ជូនដាច់ល្អតែបែរជាសុតនេះគឺសុតឡើងទៅខាងលើបញ្ជូនវាយបកត្រឡប់មកវិញឆក់បាល់បានណាខឹមទាត់ទីកន្លែងនេះប៉ាំងភ្លឹបចូលដៃអ្នកចាំទីលឺសុតទៅប្លប់
phải sao chạy lứa nói na kim bom mà to số thì rất bom pháo nói na kim ao cả tàu bị na kim ui lột tát ọt tôn nè chạm tì thế cả vô ba bọc cốt cứ chắp bạc mà thèn pram bal hơi bậc nhôm chân nằm cả rung khán bal là bèn lại đi tàu pi mà phải buôn cắt mà khang khôn thao snom ọt từ thế nhà na lùa nhà ta có sầm rách plumกันใจบรรจบการประกวดเชียร์เพลย์กาลัตพอลกรมบาตอดออนSM ISP IT บันยกชนะตะเลือกรมบาตอดอาณาจักรใบตองขนงลัตพอลมวยเตอร์นังโซนหายมือกรอบกรมบาตอดออน SM ISP คือ ISP IT กระบานดาวกลาโกประเทศกรมประชาเลย88คือตุยนาคิมยานามนเปบัดบรรจับหนึ่งบรรจับตัวนี้กรมกลาโกแต่งซองค้ากดกระสมกาเชียร์สไลค์นี้ก็โปรแต่เนเปเดเล่งคือประกาศหนักกรมทั้งปีคือจังชนะโดยนี้ยังการปัดประเชงคือเตอแต่การเมียนตามการตัดติกขนงไก่ลาจังก็เชียร์สไลค์ปีคางกรมบาตอดออนSM ISP LT นั่งกระสมกาเชียร์สไลค์โดยนี้ปีคางกรมบาตอดอาณาจักรใบตองพองได้ดำน้าเชียนชูแต่ข้างกรมบาลตอดอาณาจักรใบตองปีออนSM ISP LT คือตือหาทางกูรูปนั่งอาชีพไร้ขนมเนียมมวยคือไก่ลารักษามุตเพียบนั่งจำลองมุตเพียบแบบในข้างกรมบาลตอดอาณาจักรใบตองก็โดยนี้คือมกกรูปนั่งอาชีพไร้แต่ข้างกรมบาลตอดออนSMโดยนี้กรมตั้งปีเลยโดยหาทางแฟร์เพลย์ออกคลังเหมือนเดิมเลยดาวจัตรเจเลยดาวยุทธศาสตร์เลยดาวตะติกเลยประกอบดาวการทาเพียบเชียร์กีฬาก็เพียบเชียร์กีฬาก็อาชีพคือแบบนี้อย่างนั้นเมื่อตะกีฬาก็แต่งสองข้างก็คือเรียคลังมันเต้นมาต่อปีมันจอการประกวดในขยมบาทก็เชียร์ไซน์หนึ่งสมออกกลสำหรับการตามดานแต่สนาระบบบงบนตั้งไปดาวรอโหดดาวจบให้กระส้มคันเต้ในกระเพาะโตรอกลุ่มโฮโคชโกงได้การล้างดาวเจตนาตรงประการนามวยในโครงการสายมุนีแต่การอธิบายแต่งกาบสายตัวบาสันยิมินกับฮอกก็อาชีพไร